ពេលបងប្អូនចៀនងៀតគោឬក៏អាំងងៀតគោអីចឹងណាកុំភ្លេចនឹកឃើញដល់ជ្រក់ត្រកួនផងហើយជ្រក់ត្រកួនដែលឆ្ងាញ់គឺជាជ្រក់ត្រកួនដែលមានចាត្រកួនស្រួយឆ្ងាញ់ល្អបងហើយត្រកួនដែលយកមកធ្វើជ្រក់ត្រកួនឆ្ងាញ់ខ្លាំងគឺពពួកត្រកួនចិនអញ្ចឹងថ្ងៃហ្នឹងនាងខ្ញុំយកត្រកួនចិនគេហៅត្រកួនចិនគឺពពួកអាដើមស្រួយទៀតអាហ្នឹងកាន់តែឆ្ងាញ់បងប្អូនយើងយកវាមកជ្រៀកមកបងប្អូនខ្លះអត់ទេគាត់ចង់ជ្រៀកអញ្ចឹងគាត់ដំដំតិចបានប៉ុន្តែជ្រៀកចេះវាឆ្ងាញ់ជាងបងប្អូនវាអត់បែកដើមវាទេអញ្ចឹងយើងជ្រៀកវាឲ្យអស់មកបន្ទាប់មកយើងយកអំបិលមកច្បាច់មកបងប្អូនខ្លះគឺគាត់ស្រុះទឹកប៉ុន្តែបងប្អូនបើយើងច្បាច់ជាមួយអំបិលតិចតិចញុំញុំអត់ច្បាច់ខ្លាំងទេបងប្អូនអាហ្នឹងវាឆ្ងាញ់ខ្លាំងមែនអញ្ចឹងពេលយើងច្បាច់អំបិលរួចហើយយើងដាក់វាទុកម្លែកសិនមកយើងមកឈូសការ៉ុតបងប្អូនដាក់ក៏បានអត់ដាក់ក៏បានដែរសម្រាប់ការ៉ុតក៏ដូចជាពពួកគល់សក្រីអីចឹងអាហ្នឹងវាជាគ្រឿងផ្សំបន្ថែមដែលជាចំណង់ចំណូលចិត្តរបស់យើងប៉ុន្តែពពួកខ្ទឹមបើសិនមានខ្ទឹមក្រហមបងប្អូនជួយចិត្តខ្ទឹមក្រហមដាក់ទៅបើអត់ដាក់តែខ្ទឹមសក៏បានដែរចឹងណាប៉ុន្តែអានេះស្រ័យលើចំណង់ចំណូលចិត្តទេមុខម្ហូបខ្លះយើងចូលចិត្តយើងថែមគ្រឿងដែលយើងចូលចិត្តតែប៉ុណ្្នឹងឯងចាអញ្ចឹងសម្រាប់គល់ក្រីបងប្អូនរើសអាណារៀងខ្ចីខ្ចីឲ្យហាន់វាស្ដើងស្ដើងចឹងមកចាហើយខ្ទឹមសយើងធ្វើជាពីរប្រភេទយើងដំវាច្រាំផងហើយយើងហាន់វាជាស្លាយស្លាយដូចយើងធ្វើជ្រក់ជើងមាន់ជើងអីចឹងឯងបងប្អូននិយាយទៅមុខម្ហូបមួយមុខនេះជ្រក់មុខនេះនឹកឃើញដល់មេរបស់ខ្ញុំមកគាត់បរៀនខ្ញុំធ្វើខ្ញុំធ្វើការមួយគាត់ហ៎គាត់ធ្វើឆ្ងាញ់ដល់ពេលចឹងទៅខ្ញុំចាំរបៀបធ្វើរបស់គាត់ចឹងហើយគាត់អត់ដែលស្រុះតកួនទេគាត់ធ្វើទៅតាមរបៀបហ្នឹងមកតកួនរបស់គាត់នេះពេលយើងផ្អាប់វាទុករៀងតុនតិចមកយើងយកទៅលាងទឹកសម្អាតយើងចាប់ផ្ដើមលាយគ្រឿងអញ្ចឹងស្ករបងប្អូនចូលចិត្តរៀងដិតបងប្អូនដាក់ច្រើនតិចមកចានេះខ្ញុំដាក់ស្ករ2ស្លាបព្រាកាហ្វេបន្ទាប់មកយើងដាក់ជាមួយប៊ីចេងមួយចិបជាមួយនឹងទឹកត្រីនិងទឹកខ្មេះទឹកខ្មេះនេះខ្ញុំប្រើទឹកខ្មេះប៉មបងប្អូនប្រើក្រូចឆ្មាក៏បានដែរចាស្រ័យលើយើងទេមានទឹកខ្មេះដាក់ទឹកខ្មេះមានក្រូចឆ្មាដាក់ក្រូចឆ្មាយើងកូរគ្រឿងចូលគ្នាសពបន្ទាប់មកទៀតយើងចាប់ផ្ដើមចាក់ជាមួយនឹងខ្ទឹមក្រហមខ្ទឹមសម្ទេសចូលហើយយើងកូរវាចូលជាតិបើសិនបងប្អូនចង់ហឹរខ្វះម្ទេសបងប្អូនអាចដាក់ម្ទេសហុយថែមអញ្ចឹងបន្ទាប់មកយើងចាប់ផ្ដើមយកត្រកួនរបស់យើងមកដាក់មកកូរវាច្បល់ចុះច្បល់ឡើងឲ្យយូរមួយសន្ទុះមកចាំយើងបន្ថែមគ្រឿងផ្សេងផ្សេងដូចជាការ៉ុតអីចឹងណាបងប្អូនហើយទៅមកមុខនេះចាយើងអាចយកវាមកញ៉ាំជាមួយនឹងបាយក៏បានបងប្អូនអាចវាយកញ៉ាំជាមួយនឹងពពួកគ្រឿងក្លែមក៏បានដែរបងប្អូនអើយចាយើងអាចញ៉ាំបានច្រើនមុខមែនតើអ្នកខ្លះគេយកទៅញ៉ាំជាមួយនឹងបាយស្រូបពេលព្រឹកអីទៀតហើយនិយាយទៅដូចនេះខ្ញុំបញ្ជាក់នៅក្នុងវីដេអូនឹងចឹងឯងថាសម្រាប់គ្រឿងផ្សំខ្លះអាស្រ័យលើយើងដែរបើនេះខ្ញុំញ៉ាំជាមួយមេបើនេះខ្ញុំពីមុនគឺក៏អត់ដាក់ជាមួយនឹងគល់សក្រីអីទេគាត់ធ្វើសុតសុតហ្មងឆ្ងាញ់តែតែម្យ៉ាងបងប្អូនបើសម្រាប់រសជាតិវាអាស្រ័យលើយើងដូចគ្នាយើងភ្លក់ចូលចិត្តរៀងប្រៃជូរផ្អែមហឹរអាហ្នឹងយើងបន្ថែមតាមហ្នឹងទៅអញ្ចឹងនេះខ្ញុំធ្វើរួចដាក់ប្រអប់យកទៅក្លាសេជាក់ជាក់សិនមកបន្ទាប់មកយើងចាប់ដើមមកចៀនងៀតគោចាងៀតគោយើងចៀនឆ្អិនហើយគឺជាការស្រេចទេបានញ៉ាំបងប្អូនអានេះបើសិនជាអ្នកដែលគេក្លែមគឺឃើញមួយមុខនោះគឺត្រូវចិត្តហ្មងបងប្អូនប៉ុន្តែសម្រាប់អ្នកញ៉ាំបាយមួយនាងខ្ញុំហ្នឹងគឺត្រូវចិត្តដែរអស់បាយច្រើនមែនតែនឡើងមួយឆ្នាំរបៀបធ្វើរបស់នាងខ្ញុំរួចរាល់ហើយបងប្អូនបើសិនមានកំហុសឆ្គងអីសូមកុំប្រកាន់ណាបើសិនបងប្អូនចង់ដឹងអីបន្ថែមអាច comment ក៏ដូចជាchat ហើយនាងខ្ញុំរីករាយឆ្លើយតបជានិច្ចអរគុណច្រើនបងប្អូនសម្រាប់ការទស្សនាក៏ដូចជាការ share វីដេអូជូនពរបងប្អូនទាំងអស់គ្នាសំណាងល្អសុខភាពល្អរកទទួលទានមានបានធ្វើដំណើរទៅណាមកណាប្រកបដោយសុខសុវត្ថិភាពជម្រាបលា bye.